សួស្តីអ្នកនៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នារបៀបនៃការ burn ធ្វើម៉េចឲ្យ window អ្នកនេះអាចធ្វើការបូកចេញពី flash drive អញ្ចឹងដើម្បីធ្វើការរៀបចំដំណើរការហ្នឹងគឺយើងចាំបាច់ត្រូវតែមានកម្មវិធីមួយឈ្មោះថា Power ISO នេះអញ្ចឹង Power ISO អ្នកនេះចាំបាច់ត្រូវតែ run as វាជា administrator ណាអូខេចុចជាពាក្យ yes មកនៅពេលអ្នកនេះ run as វាជា administratorអ្នកគ្នាចូលទៅ tool អូខេអញ្ចឹងអ្នកគ្នានឹងឃើញ function មួយថា create bootable USB drive អូខេអញ្ចឹងអ្នកគ្នាចុចមកអញ្ចឹងអ្នកគ្នាជឿរើសរង ISO របស់ Windows អ្នកគ្នាចង់ធ្វើការ burn ចូលទៅក្នុង flash drive របស់អ្នកគ្នាអញ្ចឹងនៅក្នុង video នេះខ្ញុំនឹងធ្វើការ burn នៅ Windows Server 2012ចូលទៅអញ្ចឹងខ្ញុំចូលទៅទីតាំង Windows Server 2012ចូលមកអូខេនេះ Windows Server 2012 R264 bit ខ្ញុំចុច open មកនេះគឺជា hard drive របស់អ្នកគ្នាសូមបញ្ជាក់ថា hard drive សំទោស flash drive របស់អ្នកគ្នានៅពេលអ្នកគ្នាធ្វើការ burn វាឯងវានឹងធ្វើការលុបវានឹងធ្វើការ format របស់ឯកសាររបស់អ្នកគ្នាក្នុង flash អញ្ចឹងមុនអ្នកគ្នាធ្វើអ្នកគ្នា make sure ថា flash អ្នកគ្នាគ្មានទិន្នន័យក្នុងនោះបន្តមកនៅកន្លែង write method អ្នកគ្នាយក USB hard disk ណាអូខេកាប់ចាស់ស្ដាយវាមាន3 option zip និង floppy នេះគឺ zip នេះគឺជា hard disk តែយើងគឺជា hard drive flash យើងចុច start មកយកពី ok សំទោសហើយជាមកពីខ្ញុំរើស flash code របស់ flash នេះមាន 110G ទេមើលសិនโอเคអញ្ចឹងដោយសារមិញមានបញ្ហាខ្ញុំច្រឡំនៅ flash drive ឥឡូវខ្ញុំបានដាក់ flash drive ទៅត្រូវហើយគឺ 7G ចឹងចុះ start មកគ្នាឡើងវិញអូខេចឹងយើងឃើញវាកំពុងតែដំណើរការនៅការ burn ពី image Windows 7 server Windows 2012 R2 ហ្នឹងទៅកាន់ flash drive អញ្ចឹងយើងរងចាំប្រហែលជាចំណាយពេល3 នាទីទៅវានឹងធ្វើការបញ្ចប់ឲ្យបានសូមអរគុណ